เปรียบบัดอังดูมฮาริเดสระมีอิสระทับใดดับปีมิถุนามวยป้อนปรามปีโรยกายสับปรามมวยทั้งไงดับปรามบุญตุลามวยป้อนปรามใบโรยหกสับคือจีเปรมหากสัตในประริจินจากกัมพูชีปีชนังมวยป้อนปรามใบโรยสายสับปรามใบดอชนังมวยป้อนปรามใบโรยหกสับเนเปได้เปรียงลางสอยริดเปรียงบานตะตัวเปรียบบรงเงียธาព្រះករុណាព្រះបាទសម្តេចព្រះហរិរសារាមាសាធិបតីព្រះអង្គឌួងចំណែកឯព្រះនាមក្នុងរាជគឺព្រះករុណាព្រះបាទសម្តេចព្រះហរិរសារាមាមហាសាធិបតីស្រីសូរិយាបងធ្មុសាអធិរាជរាមាមហាកម្មរដ្ឋធិបាទនរិន្ទរាជវិសុទ្ធបងពោធិព្រះចៅក្រុងកម្ពុជាធិបតីព្រះបាទអង្គឌួងប្រសូតនៅឆ្នាំ1796ព្រះអង្គគឺជាព្រះរាជបុត្រពៅរបស់ស្ដេចអង្គឯង1794-1797ហើយបានភៀសព្រះកាយទៅគង់នៅអេសៀមជាង1ទសវត្សរ៍ព្រះបាទអង្គឌួងត្រឡប់មកស្រុកខ្មែរវិញនៅឆ្នាំ1841ដែលយើងអាចទុកថាព្រះអង្គសោយរាជសម្បត្តិចាប់តាំងពីពេលនោះមកពិតមែនតែម្ចាស់ក្សត្រីអង្គមីមិនទាន់ចូលទីវង្គត់នៅឡើយដោយសន្ធិសញ្ញារវាងសៀមនិងយួននៅខែធ្នូឆ្នាំ1845បានសុះស្រួលប្រគល់រាជបល្ល័ង្កខ្មែរមកព្រះបាទអង្គឌួងវិញបានទទួលពិធីរាជាភិសេកនៅរាជធានីឧដុង្គនាថ្ងៃទី7មីនា1848ក្នុងព្រះជន្មាយុ52ព្រះវស្សាបន្ទាប់ពីឡើងសោយរាជភ្លាមព្រះអង្គចាប់ផ្ដើមមកសាងជាតិឡើងវិញដោយប្រើថវិកាជាតិពីឃ្លាំងរាជវាំងបង្កើតស្ថាបនាផ្នែកសង្គមកិច្ចពលគឺប្រជារាស្រ្តីក្រនិងព្រះសង្ឃអាចមកទទួលអាហារស្រស់ស្រូបប្រចាំថ្ងៃបានព្រះអង្គបានបន្ថយពន្ធដារនានាហើយសុវត្ថិភាពក៏បានកើតឡើងវិញក្នុងប្រទេសដោយព្រះអង្គបានបង្កើតរចនាសម្ព័ន្ធនានាសម្រាប់បង្រកាប់ចោរកម្មនិងបទឧក្រិដ្ឋផ្សេងនៅឆ្នាំ1848ព្រះបាទអង្គឌួងបានបង្កើតតុលាការសាលាឧទ្ធរហើយព្រះអង្គផ្ទាល់ជាអធិបតីលើតុលាការទី2នេះចាប់ពីឆ្នាំ1853បានចាប់ផ្ដើមពិនិត្យសារើជាទូទៅនៅមាត្រាច្បាប់នានាដោយព្រះអង្គបានចូលរួមជាសកម្មព្រះបាទអង្គឌួងបានឲ្យបោះប្រាក់រូបហង្សនៅឆ្នាំ1848ហើយនឹងបានកែប្រែរាជការកិច្ចជាទូទៅព្រះអង្គចាប់ផ្ដើមឲ្យសង់កំពែងនិងផ្លូវគមនាគមន៍ហើយរវាងឆ្នាំ1850ព្រះអង្គបញ្ជាឲ្យមន្ត្រីធ្វើកេនប្រជាជនឲ្យធ្វើកំពែងដីដើម្បីការពារបែកខាងកើតរាជធានីហើយបានយកថ្វាយការពីឃ្លាំងរាជវាំងឲ្យសាងផ្លូវថ្នល់ដើម្បីឲ្យរាជសរេចំការដឹកជញ្ជូនភោគផលទៅដល់កំពង់ផែភ្នំពេញព្រះអង្គបានកែតម្រង់ពុទ្ធសាសនាអង្គឌួងបានកសាងជាតិកម្ពុជាឡើងវិញទាំងផ្នែកវប្បធម៌ទាំងផ្នែកសេដ្ឋកិច្ចព្រះអង្គបានរើបម្រាស់ចេញពីការត្រួតពិនិត្យសៀមនិងយួនហើយងាកមករកស្ចឹមប្រទេសវិញពួកបារាំងព្រះអង្គបានចូលទីវង្គត់នៅឆ្នាំ1860ព្រះអង្គមានព្រះរាជបុត្រា2អង្គបានឡើងគ្រងរាជបន្តបន្ទាប់ស្នងពីព្រះអង្គអង្គឌួងរាជវិសេសលធរនិងជាពុទ្ធសាសនិកជនយ៉ាងខ្លាំងក្លាស្នាព្រះហស្តព្រះអង្គមានរឿងកាកៃនិពន្ធនៅឆ្នាំ1815និងច្បាប់ស្រីនៅឆ្នាំ1837អសរសិល្ប៍នៅក្រុងសៀមនៅឆ្នាំ1814ស្ដេចអង្គឌួងគឺជាគ្រីនិពន្ធដ៏ប៉ិនប្រសប់ទាំងផ្នែកកំណាព្យនិងអក្សរសិល្ប៍ខ្មែរនៅក្រុងទេពបាងកកទ្រង់បានបកប្រែអក្សរសិល្ប៍ខ្មែររឿងព្រះរវង្សនិងសូរវង្សទៅជាភាសាសៀមសម្រាប់ជាកាដូថ្ងៃខួបកំណើតរបស់រាជទីយាទមង្គតនៃព្រះរាជាណាចក្រសៀមនៅឆ្នាំ1843ស្ដេចអង្គឌួងបានឡើងសោយរាជជាព្រះមហាក្សត្រនៃប្រទេសកម្ពុជាហើយត្រឡប់មកក្រុងឧដុង្គវិញប្រវត្តិកម្ពុជាក្នុងអំឡុងរាជស្ដេចអង្គឌួងគឺកំពុងមានគ្រោះដោយសារការព្យាយាមលេបត្របាក់ដោយប្រទេសជិតខាងដ៏ខ្លាំងក្លាពីរគឺវៀតណាមនិងសៀមដើម្បីការពារកម្ពុជាពីការលេបត្របាក់នេះស្ដេចអង្គឌួងបានលួចលាក់តាក់ទងនឹងពួកអាញាធិបតេយ្យបារាំងដែលបានមកដល់តំបន់អាស៊ីសម្រាប់ការការពារទង្វើរបស់ស្ដេចអង្គឌួងបានត្រួសត្រាយផ្លូវដល់បារាំងសម្រាប់ការបង្កើតមានអាណានិគមក្រោមរូបភាពជាអាណាព្យាបាលក្នុងប្រទេសនេះនៅឆ្នាំ1863ដែលបានអូសបន្លាយរហូតដល់90ឆ្នាំព្រះបាទអង្គឌួងគឺជាអ្នកដែលទទួលខុសត្រូវចំពោះការដាក់អាណានិគមរបស់បារាំងនៅកម្ពុជាប៉ុន្តែទ្រង់បានសោយទីវង្គត3ឆ្នាំមុនពេលដែលកិច្ចការនេះសម្រេចដោយទុកបុត្ររបស់ទ្រង់ព្រះនាមព្រះបាទនរោត្តមជាអ្នកបន្តវេនវានៅតែជាការវែកញែកនៅឡើយចំពោះព្រះបញ្ញាញាណនៃទង្វើរបស់ទ្រង់
ប៉ុន្តែទោះជាយ៉ាងណាបើយើងសង្កេតមើលទិដ្ឋភាពខណៈនោះព្រះអង្គគឺច្បាស់ជាបានសម្រេចចិត្តបានត្រឹមត្រូវចាប់តាំងពីប្រពៃណីវប្បធម៌របស់ខ្មែរដែលមានតាំងពីបុរាណកាលត្រូវបានរាំងខ្ទប់ដោយការគំរាមកំហែងពីសំណាក់ប្រទេសជិតខាងយួននិងសៀមដែលកំពុងប្រកួតប្រជែងកំណាច់គ្នាដើម្បីគ្រប់គ្រងកម្ពុជាទាំងមូលដោយវិស័យការពារជាតិរបស់កម្ពុជានៅមានកម្រិតមិនអាចការពារខ្លួនពីមហិច្ឆតារបស់ប្រទេសធំទាំងពីរខាងលើដែលកំពុងតែចាក់គ្រឹះនឹងរីកដុះដាលយ៉ាងរឹងមាំរួចទៅហើយក្នុងតំបន់នេះការពឹងពាក់កងទ័ពបារាំងគឺអាចជួយកម្ពុជាមានសុវត្ថិភាពផុតពីការឈ្លានពានរបស់ប្រទេសទាំងពីរនេះបានបើទោះជាការស្ថិតក្រោមអាណាព្យាបាលបារាំងអាចធ្វើកម្ពុជាខ្លួនឯងបាត់បង់ឯករាជ្យភាពទៅបារាំងគ្រប់គ្រងទៅតាមប្រព័ន្ធរបស់បារាំងនាំប្រជាជនខ្មែររស់ក្រោមការគាបសង្កត់ដោយរដ្ឋបាលនោះក្តីក៏បច្ចុប្បន្នយើងឃើញថាឥទ្ធិពលរបស់រដ្ឋបាលនេះបានធ្វើកម្ពុជាខ្លាយជានីតិរដ្ឋមួយដែលមានអត្តសញ្ញាណច្បាស់លាស់មានប្រពៃណីវប្បធម៌របៀបជីវិតមួយដាច់ដោយឡែកពីសៀមនិងយួនដោយពំនោះសោតកម្ពុជាអាចត្រឹមជារដ្ឋបាលមួយស្ថិតក្នុងរង្វង់ដែនសីមារបស់ប្រទេសថៃឬវៀតណាមតែប៉ុណ្ណោះ